ថ្ងៃនេះក្រុមហ៊ុន Exotismo Travel ភ្នំពេញ Cambodia មាន staff party trip ទៅបាត់មកបាត់ដបងថ្ងៃទី6ខែ5 2017រហូតដល់ថ្ងៃទី8បានត្រឡប់ទៅវិញឥឡូវនេះមកដល់បាត់ដបងម៉ោង1 15 នាទីល្ងាចកំពុងតែជួលញ៉ាំអីនៅភោជនីយដ្ឋានមួយនៅបាត់ដបងលិសូមាត់មនុស្សច្រើនណាស់បុគ្គលិកមកទាំងភ្នំពេញសៀមរាបអូហ្វីស